បងប្អូនថ្ងៃនេះមកកាត់ស្ពៃចាកាត់ស្ពៃហូបពោះជ្រូកម្ដងអូម្នេះធម្មជាតិពិតពិតហ្មងសំបីតកៅក៏ស៊ីដែរណាវានៅតូចតូចអញ្ចឹងវាអត់ហាងទេបងប្អូនដល់ពេលធំហាងអាស្ពៃហ្នឹងជំរាបសួរបងប្អូនទាំងអស់គ្នានេះកន្លែងដាំបន្លែបងម៉ាមីនេះបងថ្លៃដាំឲ្យបងប្អូននេះហូបអត់អស់ទេគ្នាតែពីរនាក់ហ្នឹងហូបអត់អស់ទេមន់ជួយទៀតណាអើយខ្ញុំខ្ញុំស្ពៃបូកគោខ្លួនឯងឡើងមកណោនេះហើយខ្ញុំទិញគេរហូតហើយចុះខ្ញុំវិថីខ្ញុំបានខ្ញុំមិនមកមើលថោះអញ្ចឹងអូបងប្អូននេះផ្កាស្ពៃនេះផ្កាស្ពៃដែលខ្ញុំឆារាល់ដងហ្នឹងឆៃថាវក៏តែមានដែរនេះហើយទិញគេរហូតលោកអើយម៉ាមីអើយម៉ាមីតែក៏ប៉ុន្មានដែរបងប្អូនខ្ញុំក៏ចង់មកកាត់ដែរប៉ុន្តែបើខ្ញុំដើរមកខ្ញុំសប់ឆ្កែខ្ញុំអត់ចូលចិត្តឆ្កែទេវាព្រុសរហូតអញ្ចឹងបាទខ្ញុំអត់មកសុខចិត្តទិញគេហ្នឹងបងប្អូនអឺហឺបន្លែឡើងខ្វះអីហ្នឹងខ្ញុំថតពីចម្ងាយពីលើផងបងប្អូនថតចិត្តធំធំហ្នឹងផ្កាស្ពៃហ្នឹងប្តីតំបេះសំថ្ងៃនេះថៃឆាទៀតចាយចាយជាប់ព្រំគ្នានេះមកបន្លែគាត់ខ្វះទេហូបអស់ទេបងប្អូននេះនេះគេមិនសូវទិញបន្លែទេដឹងមួយមួយមានខ្ញុំមិនទិញគេព្រោះខ្ញុំចង់ហូបបន្លែស្រុកខ្មែរអញ្ចឹងទៅខ្ញុំទិញគេបើថាអត់ទេហូបតែបន្លែផ្ទះអញ្ចឹងអានេះសណ្តែកហោឡើងតៅបងប្អូនខ្ញុំតំស្គាល់ឈ្មោះពេលខ្ញុំទៅខ្មែរហ្នឹងទេច្រើនណាស់បោះចាយផ្ទះបានដាំទេអាហោឡើងតៅឆ្នាំហ្នឹងហ្នឹងហើយបងប្អូនវីដេអូធម្មជាតិមកមីមានប៉ុណ្ណេះទេអរគុណច្រើនបងប្អូនទាំងអស់គ្នាជូនពរជួបតែសំណាងល្អសូមព្រះប្រទានពរ